រឿងដីធ្លីស្រុកយើងណាពី89ពី79មក89 79យើងហៅថ្ងៃរំដោះថ្ងៃរំដោះហ្នឹងគឺថ្ងៃដែលប្រជាជាតិខ្មែរបានផ្ដួលរំលំរបបប៉ុលពតបញ្ចប់របបបល័យពូជសាសន៍អឺហើយឆ្នាំ89គឺជាឆ្នាំដែលយើងដូររបបនយោបាយមួយទៀតពីរបបសង្គមនិយមទៅរបបសេរីពហុបកប៉ុន្តែស្ថិតនៅក្នុងបរិបទសង្គ្រាមនៅឡើយពួកយើងអត់ទាន់បានចរចាបញ្ចប់សង្គ្រាមរវាងខ្មែរនិងខ្មែរទេពួកយើងសញ្ញេកិច្ចព្រមព្រៀងទីក្រុងប៉ារីសនៅឆ្នាំ1991ប៉ុន្តែឆ្នាំ1989យើងបានចុះហត្ថលេខាមួយដូររដ្ឋធម្មនុញ្ញចាស់ដាក់រដ្ឋធម្មនុញ្ញថ្មីមួយដូរពីរបបសង្គមនិយមគឺរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាហ្នឹងទៅជារបបសេរីមួយហៅថារបបរដ្ឋកម្ពុជាណាពី89មកហើយរបបរដ្ឋកម្ពុជានឹងបន្តរហូតដល់អ៊ុនតាក់រហូតដល់93មែនតើអញ្ចឹងពី79មក89ហើយពី89មករបបដីធ្លីខុសគ្នាដែរដោយសាររបបដីធ្លីត្រូវធ្វើឲ្យស្របតាមបរិបទសេដ្ឋកិច្ចនៅពី79មក89យើងស្ថិតក្រោមរបបសង្គមនិយមហើយសេដ្ឋកិច្ចផែនការសេដ្ឋកិច្ចផែនការនិយាយមួយម៉ាត់ទៀតហៅថាសេដ្ឋកិច្ចរដ្ឋសេដ្ឋកិច្ចរដ្ឋមានន័យថារដ្ឋគឺជាតួអង្គជាអ្នកផលិតជាអ្នកចែកចាយជាអ្នកលក់ទំនិញទៅក្នុងទីផ្សារអញ្ចឹងតួអង្គឯកជនគឺជាតួអង្គដែលអត់ចាត់ទុកជាបានការទេតួអង្គឯកជនអត់មានតួអង្គសេដ្ឋកិច្ចឯកជនអត់មានទេអត់មានក្រុមហ៊ុនទេក្រុមហ៊ុនមានរបស់រដ្ឋមានតែសហគ្រាសរដ្ឋអញ្ចឹងប្រជាពលរដ្ឋធ្វើការងារតែពីរទេទី1ធ្វើស្រែចម្ការតាមប្រពៃណីណាទី2ធ្វើបុគ្គលិកឲ្យរដ្ឋអញ្ចឹងអត់ចាំបាច់ត្រូវការដីជាឯកជនទេអញ្ចឹងពី79មក89ដីទាំងអស់គឺជារបស់រដ្ឋរបបហ្នឹងតម្រូវឲ្យយើងកំណត់ថាដីជារបស់រដ្ឋហើយបរិបទហ្នឹងវាត្រូវណាស់ត្រូវដោយសារអីពីព្រោះនៅឆ្នាំ79ក្រោយរំដោះនោះកម្ពុជាគឺជាប្រទេសបែកបាក់ខ្ទេចខ្ទាំដោយសារសង្គ្រាមនិងអំពើបល័យពូជសាសន៍បែកបាក់ហ្នឹងមានន័យថាម៉េចមានន័យថាប្រជាពលរដ្ឋខ្មែរបែកខ្ញែកគ្នាអស់អាលីងអត់នៅជុំគ្នាទេដោយសារការជន្លៀសមនុស្សពីទីក្រុងទីក្រុងហ្នឹងមិនមែនតែពីភ្នំពេញទេពីបាត់ដំបងពីកំពង់ចាមពីតាកែវឲ្យតែពីទីក្រុងជន្លៀសមនុស្សចេញទៅនៅតាមវាស្រែចម្ការនោះធ្វើស្រែជីកបន្លាយសន្ធឹកសន្ធាប់ដល់ការកាន់កាប់នេះប្រព័ន្ធគ្រប់គ្រងដីដែលយើងនៅសល់រហូតដល់សម័យលន់នល់នេះវាមានក្រដាសស្នាមមិនអញ្ចឹងវាមានប័ណ្ណកម្មសិទ្ធិវាមានប្រព័ន្ធសូរិយដីវាមានកំណត់ត្រាទាំងអស់ថាដីណាបោះពីណាទំហំប្រមាណហ្នឹងអាប័ណ្ណដីអស់ហ្នឹងក៏វាត្រូវបំផ្លិចបំផ្លាញអស់ដោយសាររបប3ឆ្នាំ8ខែហ្នឹងដែរនិយាយទៅសរុបទៅក្រៅពីអ្នកម្ចាស់ស្រុកមួយចំនួនតូចដែលគាត់មិនផ្លាស់ទីទៅណាណាអ្នកស្រុកស្រែសម័យនោះអ្នកផ្សេងគឺវែងវាន់រឿងទ្រព្យសម្បត្តិហ្នឹងហ្មងវែងវាន់រឿងដីធ្លីរបស់ខ្លួនហ្មង